đâu. ក្រោយយ៉ាចាក់កបូសសក់ហ្នឹងហើយខ្ញុំនឹកថាបងយ៉ាហាហាទៅបាយមែនទៅយ៉ាចូលបាក់ការទស្សនៈនេះលើនេះទៅស្រួលបាយខ្វាញ់កន្តិកាយ